บะโยไลคอมโยจึดปิสัยឲ្យបងធ្វើអ្វីក៏បានអូនគឺជាព្រះច័ន្ទទុំតែបងចង់ថ្នមស្រីបនទៀបខ្លួនមកណាអូនបងចង់បានអូនមកធ្វើជាសំសានមិនយូរទេណាត្រឹមតែមួយជាទេខំជ្រៀងចំរៀងលំអង្វរចិត្តណាយយល់ព្រមដែរទេព្រះច័ន្ទមកអើចាន់គេភ្លឺថ្លានៅតែពេលរីត្រីចំណាប់ប្រចាំអូនគឺយើងជាបងរាល់ថ្ងៃបងគឺជាទន្សាយខ្លួនទៀតដែរក្លែងបងជាមានស្នេហានៅថាគួរហួរដែររាល់ព្រឹងក្រោយពីគេមកចាស់តែឃើញមកស្រីអត់បាយអត់ទឹងក៏មិនជាល្វីអត់តែបានឃើញមកអូនមានកម្លាំងនៅរីតែសេះទន្សាយនេះស្នេហ៍ប្រចាំសង្គមប្រកាន់ឯកលៃសូមឡាទីស្តាប់ផងណាស្រលចរណៃបងសម្រាប់មួយជាតិអជីពហើយស្រីអើបងមកស្គាល់ផងថាប្រចាំជាអ្វីមកសំបីត្រកងថែព្រះច័ន្ទថ្លៃអូនគឺជាព្រះច័ន្ទសាយបងចង់ថ្នមស្រីបនទៀបខ្លួនមកណាអូនបងចង់បានអូនមកធ្វើជាសំសានមិនយូរទេណាត្រឹមតែមួយជាតិទេខំជ្រៀងចំរៀងលំអង្វរចិត្តណា